លោកស្រីពេញមិត្តទូតជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះគណៈមេធាវីបានអនុញ្ញាតឲ្យមេធាវីថ្មីចំនួន35រូបធ្វើសេចក្តីប្រណិធានជួបកាន់តំណែងជាមេធាវីដូច្នេះនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកស្រីតាមដាននៅបទសម្ភាសន៍របស់ខ្ញុំបាទជុំវិញបញ្ហានេះបើគិតពីដងស៊ីតេប្រជាជនប្រៀបធៀបជាមួយចំនួនមេធាវីគឺប្រជាជន23,172នាក់ចុច90គឺត្រូវការមេធាវីម្នាក់អញ្ចឹងចំនួននេះជាចំនួនច្រើនណាស់ដែលគណៈមេធាវីត្រូវតែធ្វើការបណ្ដុះបណ្ដាលបន្ថែមទៀតនៅចំនួនមេធាវីធនតិចក៏យើងមានចំនួនពី1500ទៅ2000នាក់ដែរខ្ញុំគិតថាការចូលមេធាវីជាការលំបាកដែរការលំបាកហ្នឹងលំបាកយ៉ាងម៉េចលំបាកទី1សិស្សត្រូវតែមានសញ្ញាបត្របរិញ្ញាបត្រច្បាប់ហើយទី2គាត់ត្រូវតែមកចុះឈ្មោះប្រឡងដើម្បីចូលរៀននៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលក្នុងរយៈពេល1ឆ្នាំនឹងធ្វើកម្មរយៈពេល9ខែនឹងធ្វើកម្មសិក្សារយៈពេល1ឆ្នាំហើយក្រោយពីកម្មសិក្សាគាត់ត្រូវវិលចូលសាលាវិញរយៈពេល3ខែអញ្ចឹងការរៀនសូត្ររបស់គាត់មានរយៈពេល24ខែ2ឆ្នាំពេញជាការប្រសាណាពីព្រោះថាសពយើងសពថ្ងៃមានការខ្វះខាតមេធាវីដូចជាបើសិនជាមានចំនួនមេធាវីកើនអញ្ចឹងអាចជាសញ្ញាមួយល្អតែសម្រាប់សពទៅយើងជាពិសេសទៀតសម្រាប់ជំរុញឲ្យការគ្រប់ច្បាប់ហ្នឹងកាន់តែប្រសើរឡើងក្នុងស្រុកខ្មែរយើងក៏ប៉ុន្តែរឿងបញ្ហាខ្វះការខ្វះខាតនេះជួនកាលមិនមែនអាស្រ័យទៅលើចំនួនមេធាវីផងទេអាស្រ័យទៅលើប្រជាជនដែលគាត់អាចមានលទ្ធភាពជួលមេធាវីផងព្រោះតាមពិតទៅពាក្យដែលហៅថាមេធាវីតាមពិតជាក្រុមឯកជាមេធាវីឯកជនដែលត្រូវការកម្រៃពីអតិថិជនដូច្នេះប្រសិនបើស្រុកយើងសម្បូរដោយអ្នកក្រីក្រច្រើនពេកហើយដូច្នេះអ្នកក្រីក្រនោះក៏អាចមានលទ្ធភាពរកមេធាវីដែរហើយដូច្នេះហើយមកជាយើងឃើញថាមេធាវីជាភាគច្រើនកុំគ្នានៅតែទីក្រុងធំធំនៅតាមខេត្តនានាជាពិសេសខេត្តដែលនៅឆ្ងាយហ្នឹងគឺថាអត់សូវមានមេធាវីនៅតែម្ដងអតតលោកតើមេធាវីអាចធ្វើនយោបាយបានដែរទេលោកចំពោះគណៈមេធាវីគឺมันអាចធ្វើនយោបាយបានទេតែប៉ុន្តែចំពោះសមាជិករបស់គណៈមេធាវីច្បាប់มันមានហាមគាត់ថាมันឲ្យគាត់ទៅធ្វើនយោបាយទេចំពោះសមាជិកគាត់អាចជាសមាជិកឬក៏ជាសកម្មជនរបស់គណៈបកដតីទៀតព្រោះច្បាប់វាអត់ចែងខ្ញុំគិតថាមេធាវីអាចនឹងធ្វើនយោបាយបានក៏ប៉ុន្តែប្រសិនបើអ្នកឯងធ្វើនយោបាយអ្នកឯងមិនត្រូវប្រកបជាច្បាប់មេធាវីទេឧទាហរណ៍តែចឹងព្រោះយើងមិនអាចថាខ្ញុំធ្វើរដ្ឋមន្ត្រីផងហើយខ្ញុំម្ដែងបកើតដែលការស្ល័យមេធាវីខ្ញុំផងអាហ្នឹងអត់កើតទេព្រោះវាមានដែលការទៅទំនាស់ផលប្រយោជន៍ចំពោះបញ្ហាការពារក្តីប្រសិនបើតោះលោកមេធាវីដែលគាត់ខ្លាយទៅជាឧទាហរណ៍សមាជិករដ្ឋសភាគាត់ត្រូវភ្ជួរមុខងារគាត់ជាមេធាវីភ្ជួរឈ្មោះគាត់នៅតែគាត់មិនប្រកបវិជ្ជាជីវៈគាត់មិនអាចទៅការពារក្តីនៅតាមតុលាការបានទេលុះត្រាតែគាត់ចប់អាណត្តិរបស់គាត់នៅរដ្ឋសភាគាត់មកធ្វើជាមេធាវីវិញគាត់ចាប់ផ្ដើមប្រកបវិញអាហ្នឹងបានគាត់អាចទៅការពារក្តីនៅតាមតុលាការបានThank you.